ស្សនាបាទជាមួយនឹងព័ត៌មានតារាសម្ដែងកញ្ញាស្រីរីតាជាសិនត្រូវគេថានៅពេលដែលស្លៀកសម្លៀកបំពាក់ពិតជាស្អាតសមជាងតារាម៉ូដែលទៅទៀតមិនថាឈុតអ្វីនោះទេបើយើងកំសាន្តទស្សនាជាមួយនឹងព័ត៌មាន Thailand ជីវិតឯកជនរបស់កញ្ញាស្រីរីតាជាសិនដែលត្រូវមហាជនលើកមុខជាប្រធានបទក្រៅជារៀងរាល់ថ្ងៃដែលយកមកពីភាសានិយាយនៅក្នុងបណ្ដាញសង្គមនឹងមានមនុស្សជាច្រើនជាយាមតាមដានជីវរបស់នាងស្ទើរតែគ្រប់ពេលវេលាបើមិនឲ្យតាមដានយ៉ាងម៉េចបើសម្រាប់របស់នាងទាំងដែលអាយុជិត40ឆ្នាំទៅហើយជាពិសេសសប្ដាហ៍ថ្ងៃនាងមានគ្រប់យ៉ាងមិនថាស្វាមីសង្ហានិងទ្រព្យសម្បត្តិសន្តិភាពមិនចាញ់តារាស្រីដទៃនៅក្នុងនោះតារាស្រីនេះក៏ត្រូវបានគេសរសើរមួយទៀតដែលនាងតែងតែស្លៀកបាសំទូបីជាឈុតនោះវាធម្មតាឬពិបាកមើលក៏ដោយក៏នាងអាចបញ្ចេញនូវភាពលោឆាយឲ្យមហាជនបានឃើញមិនតែប៉ុណ្ណោះបាននាងអាចស្លៀកសមនិងស្អាតជាងតារាម៉ូដែលទៅទៀតតែធ្វើឲ្យអ្នកគ្រប់គ្រងគឺអត់បាសសាមិនបានផងដែរបាននេះគឺជាសម្រស់របស់បាទនាងសេរីតាជេសិនដែលគាត់គឺជាតារាសម្ដែងមួយឌូហើយក៏ជាតារាដែលបានទទួលបានការ Sport ពាណិជ្ជកម្មក៏ច្រើនដែរហើយជាពិសេសគឺកូនកាត់បាទរីតាបាទជេសិនបាទនេះគឺជាសម្លៀកបំពាក់នៅពេលដែលគាត់បានស្លៀកទៅគឺប្រៀបប្រដូចជាមួយនឹងតារាម៉ូដែលបាទគឺស្អាតជាងតារាម៉ូដែលទៅទៀតបាទចឹងនេះសុខសង្តែតារាម៉ូដែលដែលបានប្រៀបធៀបជាមួយនឹងកញ្ញានៅពេលដែលគាត់បានស្លៀករ៉ូបដូចគ្នាចឹងកញ្ញាស្រីតាជាសិននេះគឺសម្រស់បាទស្អាតមែនទែនបាទគឺទទួលបានការគ្រប់គ្រងច្រើនបាទនៅក្នុងប្រទេសថៃក៏ដូចជាបណ្ដាប្រទេសជាច្រើននៅពេលដែលបាទសម្លៀកបំពាក់បែបណាគឺនៅតែស្រស់ស្អាតផងដែរបាទតេតងជាមួយនឹងព័ត៌មានតារាខ្ញុំសូមបញ្ចប់ត្រឹមនេះបាទយើងបន្តទស្សនាជាមួយនឹងព័ត៌មានតារាថៃទៅថៃកញ្ញាគុំភុំនិងកញ្ញាអ៊ីធើប្រជុំមកជាផ្លូវច្បាប់ជាថ្មីម្ដងទៀតក្រោយពីបាទយើងចង់នឹងថាតើតារាស្រីទាំងពីរនេះតើគាត់មានបញ្ហាអ្វីបាទយើងទស្សនាជាមួយនឹងព័ត៌មានតារាថៃជឿថាមានមហាជនជាច្រើនធ្លាប់បានជ្រាបរួចហើយមានតារាសម្ដែងប្រុសស្រីថៃមិនតិចដែលបិសួយខ្លួនដោយសារតែការធ្វើប្រហែលទៅទូថតសបផ្សាយផលិតផលថារសាសម្រោះខុសច្បាប់នានាដោយខ្វះការពិចារណាបណ្ដាលឲ្យឈានដល់ការប្រឈមមុខនឹងធ្វើច្បាប់ផងដែរដល់ឡាយការពីថ្មីៗនេះក៏ស្រាប់តែមានតារាស្រីពីរឌូងគឺកញ្ញាភុំភុំនិងកញ្ញាអ៊ីធើដែលធ្លាប់បានប្រឈមនឹងបញ្ហាផ្លូវច្បាប់រឿងថតសបផ្សាយគ្រឿងសំអាងខុសច្បាប់លើកមនុស្សបានត្រូវប្រឈមមុខនឹងច្បាប់ម្ដងទៀតដោយពាក់ព័ន្ធនឹងការថតសបផ្សាយផលិតផលថារសាសម្ភរខុសច្បាប់មួយផ្សេងទៀតជាស្រែងការពីម្សិលមិញនេះយោងតាមការកោះហៅរបស់តុលាការតារាស្រីកញ្ញាភុំភុំដែលជាកូនបាមាសិទ្ធិមរូបនិងកញ្ញាអ៊ីធើក៏បានចូលខ្លួនបំភ្លឺការពិតស្របពេលដែរជាមួយគ្នាបាទនៅខាងនោះពួកគេទាំងពីរក៏ត្រូវបានតុលាការសម្រេចចិត្តឲ្យនៅក្រៅឃុំ
បាទក្រៅឃុំការឃុំខ្លួននិងការធ្វើការផាវិន័យនៅក្នុងម្នាក់គឺ100,000បាទផងដែរបាទចឹងនេះគឺជាហេតុផលមួយដែលប្រិមិត្តក៏ដូចជាទស្សនិកជនជាពិសេសគឺតារាស្រីទាំងពីរនោះនេះគឺគាត់អាចប្រឈមបាទបញ្ហាក៏ដូចជាជាប់ពាក់ព័ន្ធជាមួយនឹងការថតបាទ spot បញ្ជាក់បាទប្រទេសថៃហើយជាពិសេសគឺជាប់ពាក់ព័ន្ធជាមួយនឹងកញ្ញាភុំភុំហើយនេះគឺជាហេតុផលដែលធ្វើឲ្យទស្សនជនគឺមានបាទអារម្មណ៍ថាភ័យមែនតែនបន្ទាប់ពីឃើញ idol របស់គាត់បានចូលទៅកាន់បាទតឡាការដែលបានកោះអញ្ជើញតារាស្រី Ether និងកញ្ញាភុំភុំចូលកាន់តឡាការដើម្បីសួរចម្លើយពាក់ព័ន្ធជាមួយនឹងការថតស្ពតកម្មដែលមិនបានបងពុនត្រឹមត្រូវជូនរដ្ឋផងដែរហើយនៅក្នុងនោះកញ្ញា Ether ក៏ដូចជាកញ្ញាភុំភុំក៏គាត់បានប្រតិកម្មសារព័ត៌មានគឺរឿងនេះគឺមិនធំដុំនោះទេទោះបីជាណាពួកគាត់ក៏អរគុណសម្រាប់បាទការយកចិត្តទុកដាក់ជាមួយនឹងแฟนๆដែលស្រឡាញ់និងពេញចិត្តជាមួយនឹងពួកគាត់ផងដែរហើយនេះគឺជាហេតុផលមួយហើយជាពិសេសគឺតឡាការក៏ពងតែស៊ើបបង្កេតបន្តទៀតហើយបាទអ្នកទាំងពីរគឺនៅក្រៅឃុំទេហើយពេលនេះគឺពីនៃបាក់ទឹកប្រាក់100,000បាតផងដែរបាទយើងចាំទស្សនាជាមួយនឹងព័ត៌មានអាប់ដេតថ្មីៗជាមួយនឹងកញ្ញាភុំភុំនិងកញ្ញាអ៊ីធើតើនឹងប្រឈមមុខនឹងផ្លូវច្បាប់ដែរឬទេតកតងជាមួយនឹងការថត spot បច្ចកម្មមិនបានបងពុនត្រឹមត្រូវខ្ញុំសូមបញ្ចប់ព័ត៌មានតារាថៃផងដែរបាទយើងកំសាន្តជាមួយនឹងលោកខាត់ឆានបងប្អូនបាទអ្នកណានឹងចាំទេបទចម្រៀងរបស់លោកដែលល្បីកាលពី10ឆ្នាំមុនគឺបទស្នេហ៍ក្រោយបាទទស្សនាជាមួយនឹងព័ត៌មានលោកខាត់ឆានទាំងអស់គ្នាព្រមពេញអាចនិយាយបានថាបទចម្រៀងដំបូងគេបង្អស់ដែលធ្វើតារាចម្រៀងប្រកូនពីលោកខាត់ឆានទទួលបានប្រជាប្រិយភាពពីសំណាក់អ្នកគ្រប់គ្រងរបស់ខ្លួននោះគឺបទចម្រៀងស្នេហ៍ក្រោយក្នុងផលិតកម្មរកជាមួយគ្នានេះដែរបទចម្រៀងមួយបទនេះនៅតែមានការពេញនិយមខ្លាំងពីសំណាក់មិត្តយុវ័យដដែលបើទោះបីជាបទចម្រៀងរបស់លោកខាត់ឆេមួយនេះបានចេញលក់លើទីផ្សារជាង10ឆ្នាំក៏ដោយជាស្ដែងការពីពេលថ្មីៗនេះដែរគេសង្កេតឃើញថាអត្រាចម្រៀងមានតូចសម្លេងធំលោកខាត់ឆេបានលើកយកបទចម្រៀងថ្មីៗរបស់ខ្លួនទៅបកស្រាយនៅតាមបណ្ដាកម្មវិធីប្រពីតូចធំដើម្បីបំរើអារម្មណ៍ពុកម៉ែបងប្អូនបានស្ដាប់កំសាន្តតែអ្វីដែលចាប់អារម្មណ៍ខ្លាំងនោះលោកខាត់ឆេមបានយកបទចម្រៀងស្ដាយក្រោយរបស់ខ្លួនដែលចេញកាលពីជាង10ឆ្នាំមុនមកបកស្រាយជាថ្មីបានយ៉ាងពិរោះដែររហូតធ្វើអ្នកគ្រប់គ្រងរបស់ខ្លួនក្រោកឈរទះដៃពេញបាស្ទីបយោតែម្ដងទោះបីជាយ៉ាងណាក្ដីតារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពក្នុងផលិតកម្ម Sunday គឺលោកខាត់ឆេមតែងតែលើកយកបទចាស់ចាស់មកច្រៀងជារឿយៗដែលមានការគ្រប់គ្រងខ្លាំងមកបកស្រាយដដែលខណៈពេលដែលបទថ្មីរបស់ខ្លួនចេញជាបន្តបន្ទាប់ផងដែរបាទជាពិសេសគឺបទចម្រៀងរបស់លោកដែលល្បីបាទគឺមានច្រើនក៏ដូចជារបាំងចងស្នេហ៍នៅក្នុងផលិតកម្មរកបាទហើយជាពិសេសលោកពិតជាទទួលបានការគ្រប់គ្រងច្រើនពីទស្សនិកជនមកជុននៅក្នុងប្រទេសក៏ដូចនៅបាទលើទឹកដី
បាទផ្សេងផ្សេងផងដែរក៏មានការពេញចិត្តជាមួយនឹងសំឡេងរបស់លោកខាត់ចេមផងដែរគឺបទស្ដាយក្រោយនេះគឺលោកច្រៀងនៅក្នុងផលិតកម្មបារ៉ុកដែលជាផលិតកម្មដែលលោកបាទជ្រុកកោនហើយបច្ចុប្បន្ននេះគឺលោកនៅផលិតកម្មបាទសំឡេងហើយប្រជាប្រិយភាពរបស់លោកខាត់ចេមក៏ទទួលបានការគាំទ្រពីពុកម៉ែបងប្អូនលោកយាយលោកតាលោកអ៊ំលោកពូទាំងអស់គ្នាផងដែរជាពិសេសគឺមិនបិទយុវវ័យតែម្ដងបាទជាពិសេសគឺកូនពីរហើយបាទជាមួយនឹងភរិយាបាទអញ្ចឹងនេះគឺជារូបភាពរបស់លោកខាត់ចេមបាទនាពេលបច្ចុប្បន្នផងដែរបាទគឺមុខមាត់គឺស្រស់ស្អាតបាទជាមុនខ្លាំងមែនតែនជាមួយនឹងតារាចម្រៀងបាទគឺសំឡេងពីរោះមែនតែនទោះបីជាមានតូចតែសំឡេងធំទូបានការស្រឡាញ់មកច្រើនបាទនេះគឺជាអត្តធិភាពក៏ដូចជារូបភាពដែលលោកបានអត់ថតចែកជូនតារា fan fan នៅពេលដែលលោកបានឡើងការបកស្រាយនៅក្នុងបាទបោះទូរទស្សន៍គឺបាយ័ននេះគឺជារូបភាពដែលធ្វើឲ្យទស្សនជនគឺបានបាទផ្ដិតយករូបភាពរបស់លោកដែលលោកបានទៅច្រៀងកាលពីសប្ដាហ៍មុនផងដែរបាទទទួលបានការបាទស្រឡាញ់ដ៏ចូលចិត្តបាទជាមួយនឹងលោកខាត់ចេមដែលគាត់បានយកបទចាស់ចាស់ហើយសរសើរថាជាបទរបស់3កាលពី10ឆ្នាំមុនមកច្រៀងចែកជូនទៅដល់ពុកម៉ែបងប្អូនសម្រាប់កំសាន្តនាឱកាសបាទកម្មវិធីខារបាវប្រដាល់បាទបាច់គុណខ្មែរនៅក្នុងប៉ុស្តិ៍ទទួលបាយ័នផងដែរបាទតកតងជាមួយនឹងព័ត៌មានអំពីលោកខាត់ចេមខ្ញុំសូមបញ្ចប់ព័ត៌មាននេះផងដែរបាទសូមអរគុណសូមជម្រាបលា